ខ្ញុំសូមគោរពតាមគ្នាបាទខ្ញុំខ្ញុំខ្ញុំសូមគិតខ្លះខ្ញុំសូមជៀសខ្លះបាទខ្ញុំខ្ញុំមិនចង់ជួបប្រលូកខាងរិះគន់ទេបាទអរគុណដែលបានថាមកហើយដែលជាមិនចង់បំភ្លឺនៅចំណុចដែលខ្ញុំចង់សួរទេប៉ុន្តែនេះជាការជ្រើសរើសរបស់បងទេប៉ុន្តែខ្ញុំចង់មកថាបន្តិចហើយក៏បើសិនជាបងជួយសហការនឹង សម្រួលនៅទឹកចិត្តខ្ញុំបានមានន័យថាខ្ញុំចង់និយាយចេញពីបេះដូងក៏មកនិយាយចេញពីខួរក្បាលពេលចុងក្រោយយើងចេញពីខួរក្បាលមានថាខួរក្បាលនេះយើងបញ្ជាយើងបានខ្ញុំត្រូវនិយាយពីបេះដូងខ្ញុំវិញម្ដងបងណាបាទបាទហើយចាំបងជួយសម្រួលប្រព័ន្ធជាអ្នកខាងសង្គមកិច្ចខាងផ្លូវចិត្តខ្ញុំចង់ជួយបំភ្លឺខ្ញុំអូខេតាមពិតទៅខ្ញុំចង់ឲ្យលោកលោកស្រីពិចារណានៅក្នុងថ្ងៃទី 4 ខែវិច្ឆិកាខាងមុខនេះបាទ សំឡេងខ្ញុំម្នាក់មិនអាចមានឥទ្ធិពលអ្វីទេនៅក្នុងសង្គមព្រោះកម្មវិធីទូរទស្សន៍របស់យើងមាន 15 ឆ្នាំជាងហើយបាទកម្មវិធីទូរទស្សន៍ផ្សេងៗដែលដោះពន្លកនៅក្នុងស្ថានីយ៍ទូរទស្សន៍ LTC នេះទើបតែនឹងរត់ពីខាងក្រៅនៃកម្មវិធីទូរទស្សន៍ខ្មែរទេបាទមនោចេតនាខ្មែរទេហើយខ្ញុំក៏ជឿថាបងប្អូនខ្មែរយើងជាច្រើនក៏យល់ពីតម្លៃនៃទូរទស្សន៍មនោចេតនាខ្មែរយល់ពីសក្តីដែលអ្វីដែលនិយាយជាការពិត និយាយចេញពីបេះដូងព្រោះជាមនោសញ្ចេតនាខ្មែរបាទអ្វីដែលខ្ញុំចង់និយាយនោះសូមឲ្យលោកស្រីមើលនៅផតាងដែលយើងបានឃើញនៅក្នុងរូបភាពផ្សេងៗនៃការមានឡើងហើយយើងទៅចាប់ដៃជាមួយអ្នកមានឈាមទៅយើងចាប់ឈាមដល់ដៃដែរអត់ត្រូវហើយបាទបាទកន្លងថ្មីថ្មីមកនេះខ្ញុំជឿថាគ្រប់ស្ថាប័នទូទាស់នៃកម្មវិធី ទីដែលផ្សាយបន្តផ្ទាល់ពីLTC ទៅចាប់ថ្ងៃច័ន្ទរហូតដល់ថ្ងៃសុក្របាទក៏បានរៀបការពីគណៈប្រតិភូដែលអញ្ជើញមកលេងទីក្រុងលោហើយជាមួយគ្នានោះក៏បានលេចឮថានៅក្នុងខែ 11 ខាងមុខនេះក៏មានគណៈគេមានក្រុមមួយក្រុមពីទីក្រុងលោរួមទាំងជាមួយអ្នកមុខអ្នកការនៅក្នុង City Hall ផងទៅធ្វើទស្សនកិច្ចជាលក្ខណៈប្រតិភូទៅប្រទេសកម្ពុជា មួយចំនួនធំហើយនៅក្នុងនោះយើងក៏បានលេចឃើញធ្លោទៅតាមប្រព័ន្ធ Facebook កំពុងតែអួតគ្នាដូចត្រីក្រាំអញ្ចឹងព្រោះសប្បាយរីករាយតែត្រូវបានគេជ្រើសរើសទៅចូលរួមហើយថាក៏មានមោទនភាពថាសប្បាយរីករាយនឹងបានទៅសិក្សារៀនសូត្រផ្នែកវប្បធម៌នៅប្រទេសកម្ពុជាហើយអ្នកខ្លះក៏បានបានទៅប្រទេសកម្ពុជាជាលើកដំបូងផងឥឡូវមានរូបភាពទេលោកអ្នកខាងដឹកនាំណា បាទនេះគឺជារូបភាពដែលលោកលោកស្រីបានឃើញទៅតាមប្រព័ន្ធ Facebook គ្មានការលាក់លៀមទេឥឡូវសម័យជឿនណាដោយបងមិនច្បាស់តែចេះដឹងណាធ្លាប់ check Facebook ដែរទេបាទមានណាបងណាបាទធ្លាប់ឃើញរូបនេះទេខ្ញុំដូចជាបានឃើញបាទបាទបានឃើញដែរហើយនេះគឺជារូបបើថាខ្ញុំមិនច្រឡំទេរូបនេះថតនៅក្នុងអាគារ City Hall តែម្ដងហើយនៅក្នុងនោះយើងក៏ឃើញអ្នកមុខអ្នកការ ព្រមទាំងបងប៉ុនខ្មែរយើងជួបជាមួយនឹងច្បាយក្រុងគឺលោកអេលៀតហើយបាទនៅក្នុងនោះផ្ទាល់ហើយនៅក្នុងនោះផ្ទាល់ដែរយើងក៏ឃើញរូបលោកអុចបរិទ្ធបរិទ្ធទេបរិទ្ធបរិទ្ធបាទផងដែរហើយនៅក្នុងនោះផងដែរខ្ញុំក៏ឃើញហាក់បីដូចជារូបអាយអដាម ហ៊ុនម៉ាណែតផងដែរមិនចឹងទេបាទដែលឈួននៅចិត្តលោកដូចជាលោករ៉ាឌីអីនោះរូបហ្នឹងបាទមែនទេអត់ទេបាទរូបខាងណែទេបាទនេះគឺជាផតាងនៃដែលយើងបានឃើញនៅក្នុងប្រព័ន្ធ Facebook ហើយរូបផ្សេងទៀតទេលោកមានរូបផ្សេងទៀតទេបាទ ខ្ញុំថាលោកលោកស្រីឃើញរូបនេះហើយទៅពិចារណាដល់ខ្លួនឯងចុះខ្ញុំក៏ចង់ដឹងដែរថាចំពោះប្រតិភូដែលបំរុងធ្វើដំណើរទៅប្រទេសកម្ពុជានោះគេមានគោលការណ៍អ្វីដែរនៅពេលក្រោយដែលគេចាប់ដៃជាមួយនឹងហ៊ុនម៉ាណែតហើយគេបំពួនទៅគ្នាទៅប្រទេសកម្ពុជានោះខ្ញុំក៏ចង់អ្វីដែលយើងចង់ផ្ដាំផ្ញើជូនលោកលោកស្រីទស្សនិកជនគឺត្រង់ថាយើងបានឆ្លងកាត់នៅភាព លំបាកសោកនាដកម្មនិងវិនិច្ឆ័យកម្មនឹងដោយសារយើងចាញ់បោកអ្នកដែលមានកម្រិតមិនស្មោះត្រង់នឹងពលរដ្ឋដូច្នេះអ្នកណាដែលខ្លែងខ្លួនបន្លំខ្លួនយើងត្រូវបញ្ជាក់
ំដែងមតិត្រង់ថាយើងបដិសេធអ្នកនោះយើងមិនទទួលស្គាល់តទៅទៀត